quan mạo con ai mèn yes mạ bằng con nhóm mà con nhóm mà sao quan lên nè anh hót rồi tập bè ngang tập bè ai bè vâng à sao mày mày quan nhóm mà quan chạy nhóm nào kì nhóm mà quan chúng mới chạy nhóm thợ lợp mờ bật lợp nhóm thật bạt bong bạt mày cho chân mới bật lợp ai lợp luôn chụp khoai bù mới vậy kì nó chạy nhóm áo trắng chung mua ông cơi chung mua nhóm té hai quả quan chung mua ông cơi đây có thằng nhóm mà quan chung mua chạy té bật tay nhóm cho chân mới chạy luôn chụp bù vậy kì nó អកនបងអកនបងសុំសុំមួយមកបងចូលចិត្តខ្ញុំហ្នឹងតើបងចូលចិត្តមើលប្លុកណាជាងគេមកក្នុងប្លុកទាំងអស់ហ្នឹងប្លុកថតនៅនេះធ្វើម៉ូបនៅតាមវាលស្រែចូលចិត្តហើយមានបានមើលប្លុកត្រីងលងត្រីនៀមបងប្លុកត្រីនៀមអកនច្រើនបងអកនណាស់អ៊ំអ៊ំខ្ញុំសុំសុំមួយអ៊ំឆែត្រង់ណាកុំកុហកណាស្គាល់ម៉ាក់កូនខ្ញុំមកស្គាល់ម៉ាក់អូនឯងមែនចាទាំងម៉ាក់ទាំងកូនខ្ញុំណាកូនខ្ញុំមកស្គាល់ហើយនេះនេះមកទៅដែរមកនេះកូនតែសាកូនអត់ទេឥឡូវចេះវិញសួរអ៊ំអ៊ំចិត្តមើលប្លុកអីជាងគេអ៊ំមិនដឹងទេអ៊ំមកស្គាល់ទេប៉ុន្តែអ៊ំមើលទាំងកូនឯងហត់រត់ទៅពីងទៅបេះអីបេះអីអ៊ំឃើញមកចោលអូអ៊ំស្គាល់ប្លុកទេធ្លាប់តែមើលប្លុកទៅពីងទៅណាចាប់កង្កែបចាប់អីណាហ៎ឡូវចូលចិត្តប្លុកមកចឹងអូមកកូនច្រើនចិត្តបងអ៊ំលក់ដាច់ដាច់ខ្ញុំសួរបងប្អូននេះគឺនៅក្នុងផ្សារផ្សារហ្នឹងគឺផ្សារត្រាំខ្នាបងប្អូនប្រកាសជាស្គាល់ហើយគ្រាន់តែដើរចូលផ្សារបងប្អូនហ្នឹងគឺគាត់ឆ្លាញ់ខ្ញុំមែនតើហើយគាត់តាមដានឡើងគ្រប់ប្លុកមកបងប្អូនខ្លះគឺគាត់ស្គាល់ឈ្មោះខ្ញុំបងប្អូនខ្លះគឺគាត់អត់ស្គាល់ឈ្មោះទេគាត់ស្គាល់តែមុខតែភាគច្រើនគឺគាត់ស្គាល់ម៉ាក់ម៉ាក់គាត់អាសាមកក្នុងផ្សារហ្នឹងរហូតតែខ្ញុំយូរយូរបានមកម្ដងហើយខ្ញុំមកពិតជាអរគុណខ្លាំងមែនតើដែលពុកម៉ែបងប្អូនឆ្លាញ់គ្រប់ត្រពេលដែលខ្ញុំងុយទឹកហើយរួចរាល់ខ្ញុំក៏មកលាបលេខ lek យិនសិនលេខ lek យិនសិនឯកទេសព្យាបាលពូកែលេខ1ហ្មងជួយបំបត្តិក្លិនផ្សាជូបែកញើសក្លៀបំបត្តិដុំពោកន្ទួលក្រិនក្រើមខ្មៅជាប់ក្លៀបង្រួមគល់រោមនិងកាត់បន្ថយការដុះរោមក្លៀធ្វើឲ្យក្លៀសម៉ាត់ខៃទន់ដោយស្បែកខ្លួនអញ្ចឹងជាបាសង្វាបែកសាច់សង្វាក្រហមខ្លះក្លៀបានណានសតព្រោះណានតែងតែប្រើប្រាស់ជាមួយនឹងលេខ lek យិនសិនជាប្រចាំហ្មងចាំមានភាពជឿជាក់លើខ្លួនឯងចង់បានក្លៀសកំ plex មកប្រើជាមួយលេខ lek យិនសិនសម្រាប់អ្នកមានបញ្ហាឃ្លៀកដូចដែលខ្ញុំរៀបរាប់នៅខាងលើមកអញ្ចឹងចង់បានឃ្លៀកសមមកថៃកុំភ្លេចមកប្រើជាមួយនឹងលេខឃ្លៀកយិនសិន